ទឹកជូរព្រែកកំពីទាក់ទាញទេសចរមូលមីដែនទីអេកូទេសចរខំអង្គរៈសັດសោតទន្លេបានល្អប្រជែងទឹងដៅទេសចរដែលជួជំរុញលើកស្ទួយនំសំបុកសុំពណ៌កាលៃព្រៃល្អកោះត្រង់កបដៅបបោវិញហៀសសមួយរយព្រះវិញហៀកົບជ្រុកក្នុងកាំងសិនតែមួយចាតដៃក្រពុំឈោកអើយជួយថាអ្នកដំណើផងក្រូចថ្លុងកោះត្រង់ក្រឡានថ្មក្រែអញ្ញាញ់ម្លេះទេសួនស្នែថ្មបាំងចាំចូលសហគមន៍ទេសចរអភិវឌ្ឍល្អក្នុងបេះដូងអនាម័យសេវាអបអរតម្រង់ទេសនាវិស័យសាសាមគ្គីសង្ឃ្មីដីក៏ចេញក្រុងអំណោយជូនមីងប្អូនផងបេះដូងសម្ដេចណៃចូលនឹងលោកទុំទៀមតែងប្រឹងបណ្ឌិតបណ្ឌនីចិត្តល្អដឹងគុណគ្រប់អាជីវកម្មជូនពរសម្ដេចនឹងលោកទុំទៀមជួបទឹកជូរព្រែកកំពីទាក់ទាញទេសចរមូលមីដែនទីអេកូទេសចរខំអង្គរៈសັດសោតទន្លេបានល្អប្រជែងទឹងដៅទេសចរដែលជួជំរុញលើកស្ទួយនំសំបុកសុំពណ៌កាលៃព្រៃល្អកោះត្រង់កបដៅបបោវិញហៀសសមួយរថ្លុងកោះត្រង់ក្រឡានថ្មក្រែផ្អែមឆ្ងាញ់ម្លេះទេសួនស្នែថ្មបាំងចាំចូលសហគមន៍ទេសចរអភិវឌ្ឍល្អក្នុងបេះដូងអនាម័យសេវាអបអរតម្រង់ទេសនាវិស័យសាសាមគ្គីសង្ឃ្មីដីក៏ចេញក្រុងអំណោយជូនមីងប្អូនផងបេះដូងសម្ដេចណៃចូលនឹងលោកទុំទៀមតែងប្រឹងបណ្ឌិតបណ្ឌនីចិត្តល្អដឹងគុណគ្រប់អាជីវកម្មជូនពរសម្ដេចនឹងលោកជំទាវទេសចរម្នាក់ដើមឈើមួយដើមទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អកម្ពុជាព្រះរាជាណាចក្រអច្ឆរិយ